មជ្ឈមណ្ឌលពាណិជ្ជកម្មកប់ពពកថ្មីមួយនៅលេខវត្តមាននៅក្នុងសង្កាត់បឹងកេងកងទី 1 មជ្ឈមណ្ឌលពាណិជ្ជកម្មនិងលំនៅឋានកប់ពពកថ្មីមួយដែលមានកម្ពស់រហូតដល់ 45 ជាន់និងបង្ហាញវត្តមាននៅក្នុងសង្កាត់បឹងកេងកងទី 1 រាជធានីភ្នំពេញ គម្រោងដែលបានដាក់ឈ្មោះរបៀបខ្មែរឧត្តមថាវើជាគម្រោងអភិវឌ្ឍន៍បែបចម្រុះមួយដែលរួមមានអាគារការិយាល័យសហកម្មសិទ្ធិជាមួយផ្ទៃក្រឡាទំហំសរុប តបជាប់ដោយស្ពានវេហាឬស្កាយប្រីតនិងជាពិសេសនោះគឺផ្សារទំនើបរបស់គម្រោងតតែម្ដងគឺឧត្តមស្ក្វែរគម្រោងទាំងមូលមានបរិវេណធម្មជាតិបៃតងរហូតដល់ជាង 7000 ម៉ែត្រការ៉េដែលជាចំណីចក្ខុនិងរួមចំណែកបង្កើនសោភ័ណភាពនិងសុខដុមភាពក្នុងការរស់នៅនិងធ្វើការផងដែរទាំងនេះគឺជាចំណុចលេចធ្លោរបស់គម្រោងដែលធ្វើឲ្យឧត្តមក្លាយជាគម្រោងដ៏វិសេសវិសាល នឹងជានមកគេក្នុងរាជធានីភ្នំពេញខុនដូនិងការិយាល័យគម្រូរបស់គម្រោងឧត្តមនឹងត្រូវបើកបង្ហាញជាសាធារណៈនៅពាក់កណ្ដាលខេត្តកញ្ញាឆ្នាំ2026នេះឧត្តមនឹងបង្ហាញវត្តមានជាមួយអាគារខ្ពស់ៗកប់ពពកជាច្រើននៅតំបន់បឹងកេងកងដល់ល្បីល្បាញនេះដែលជាតំបន់បាននឹងកំពុងរីកដុះដាលនិងបង្អួតសម្រស់ដ៏ស្រស់ឆើតឆាយនិងស៊ីវិល័យរបស់ខ្លួនពេញទីក្រុងភ្នំពេញ នេះជាសក្ខីភាពឆ្លុះបញ្ចាំងពីភាពរីកចម្រើនអត់ឈប់ឈរនិងសក្តានុពលគ្មានដែនកំណត់នៃវិស័យអចលនទ្រព្យរបស់ប្រទេសកម្ពុជាជាក់ស្ដែងយើងនឹងឃើញមានគម្រោងអភិវឌ្ឍន៍ច្រើនបែបច្រើនសណ្ឋានមិនថាផ្នែកលំនៅឋានការិយាល័យពាណិជ្ជកម្មក៏ដូចជាគម្រោងអភិវឌ្ឍន៍បែបចម្រុះបាននឹងកំពុងចាក់ឫសគល់ស្ទើរគ្រប់តំបន់នៃទីក្រុងភ្នំពេញ ជាពិសេសគឺតំបន់ភាគខាងត្បូងដែលសម្បូរទៅដោយហេដ្ឋារចនាសម្ព័ន្ធយ៉ាងសម្បូរបែបដូចជាគម្រោងប្រលានយន្តហោះអន្តរជាតិថ្មីផ្លូវ 60ម៉ែត្រនិងគម្រោងពាណិជ្ជកម្មជាច្រើនផ្សេងទៀតរីឯតំបន់ភាគខាងជើងនៃរាជធានីភ្នំពេញក៏មិនអន់ប៉ុន្មានដែរដោយយើងបានឃើញសន្ទុះនៃការកើនឡើងគម្រោងអភិវឌ្ឍន៍ធំៗជាច្រើនព្រមទាំងហេដ្ឋារចនាសម្ព័ន្ធនិងផ្លូវគមនាគមន៍ខ្វាត់ខ្វែងផងដែរ ក្រឡេកមកមើលទីតាំងកណ្ដាលនៃរាជធានីភ្នំពេញដែលជាបេះដូងនៃរាជធានីដ៏សម្បូរបែបទៅដោយគម្រោងអភិវឌ្ឍន៍ធំៗផងដែរជាក់ស្ដែងតាមបណ្ដោយមហាវិថីព្រះនរោត្តមក្នុងខណ្ឌបឹងកេងកងដែលយើងទាំងអស់គ្នាស្គាល់ថាជាទីតាំងដ៏ល្អឥតខ្ចោះគៀកនឹងវិមានឯករាជ្យព្រះបរមរាជវាំងសារមន្ទីរជាតិសាលារៀនជាតិនិងអន្តរជាតិផ្សារទំនើបនិងមជ្ឈមណ្ឌលកំសាន្តជាច្រើនទៀតនោះ នឹងមានគម្រោងមួយដ៏អស្ចារ្យដែលមានរចនាបថលេចធ្លោគ្មានពីរប្រកបដោយភាពទាក់ទាញនិងច្នៃប្រឌិតខ្ពស់ដែលនឹងមកចូលរួមចំណែកធ្វើឲ្យទឹកដីខណ្ឌបឹងកេងកងក្លាយជាតំបន់ដែលរដ្ឋតែមានសក្តានុពលទ្វេដងសហគ្រិនចង់បានអគារការិយាល័យដែលមានទីតាំងចំកណ្ដាលទីក្រុងឬស្វែងរកលំនៅឋានមួយដ៏សមស្របជាមួយនឹងបែបបទនៃការរស់នៅដ៏ទាន់សម័យនិងស៊ីវិល័យគម្រោងឧត្តមគឺជាជម្រើសទីមួយដែលមិនគួរមើលរំលង